បងប្អូននេះគឺជា skin ទឹកកកថ្មីដែលលេងយក free មកដល់គ្នាបាទបងប្អូនចង់ដឹងអត់ថា skin ទឹកកកហ្នឹងគេលេងយកមិនហើយចេញពេលណាចឹងណាគ្នាយើង OK គ្នាយើងណាដែលចង់ដាក់ពេជ្របងប្អូនអរគ្នាកុំភ្លេចនៅ website ណា Store និង website និង page មានស្រាប់នៅក្នុង comment OK បាទបងប្អូនអរគ្នាបាទបងប្អូនចោះជាបានឃើញនៅក្បាលវីដេអូរបស់ខ្ញុំហើយថ្ងៃនេះគឺខ្ញុំបានយក skin ទឹកកកលេងយក free មកចែកជូនបងប្អូនគ្នាទស្សនាម្ដងទៀតហើយហើយ skin ទឹកកកហ្នឹងគឺខ្ញុំឲ្យ10លើ10តែម្ដងគ្នាយើងបាទបងប្អូនចូលមិនទាន់ឃើញច្បាស់ទេថាវាចេញអ្វីខ្លះមកអញ្ចឹងណាគ្នាយើងមុននឹងបងប្អូនគ្នាទស្សនានៅវីដេអូមួយនោះគឺខ្ញុំសូមបងប្អូនគ្នាកុំភ្លេចជួយ follow page ខ្ញុំម្នាក់មួយហើយក៏ជួយចុច like ចឹងណាគ្នាបាទដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំបាទផងដែរណាគ្នាយើងហើយម្យ៉ាងវិញទៀតបងប្អូនណាដែលចង់មានតម្រូវការលក់ដូរ hero អញ្ចឹងណាគ្នាយើងអញ្ចឹងបងប្អូនកុំភ្លេចនៅ page ក្តី gaming ណាគ្នាយើងបាទនៃ link របស់គាត់គឺខ្ញុំដាក់នៅក្នុង comment ផងដែរណាគ្នាយើងហើយខ្ញុំទៀតបងប្អូនចង់ត្រូវការបុកពេជ្របន្ទាន់លះតន់ចិត្តអីចឹងណាកុំភ្លេចអឺ website ណាចា store គឺយើងបាទគឺលឿនរហ័សទាន់ចិត្តម្ដងគ្នាយើង OK មុននៅគ្នាបាទឥឡូវផងដែរគឺយើងដល់ពេលវេលាដែលយើងត្រូវតែមើលហើយតោះ let's go OK មុននៅគ្នាបាទនេះគឺជា skin តកដែលគេត្រៀមចេញមកយើងផងដែរហើយ skin តកនេះគឺតាក់ទងជាមួយនឹងបុណ្យគ្រីស្មាស់គ្នាយើងដោយសារតែវាមានរូបតកមានរូបប្រើអីចឹងណាគ្នាយើងបាទក្បាលប្រើណាគ្នាយើងហើយកន្លែងដែលលេងវាលេងយូវាហ្នឹងគឺលើកថាមានផ្កាផ្កាស្អីគេអាដើមគ្រីស្មាស់គ្នាយើងចង់និយាយថាមើលទៅរឿងអេមដែរតើគ្នាយើងបាទហើយមិនមានតែតកទេគឺមានតាំងពី skin M8 skin MP40 អញ្ចឹងគ្នាយើង skin ពិសេសនេះគឺមានអា skin free free នឹងឯងហើយអា M8 នេះ M8 ចេញថ្មីគ្នាយើងក៏បាញ់ឈឺដូចគ្នាគ្នាយើងបាទអញ្ចឹងបងប្អូនចាំមើលមើលថាវាចេញខែក្រោយឬក៏អត់គ្នាយើងបាទដោយសារតែនេះទាក់ទងជាមួយបុណ្យគ្រីស្មាស់ដូចជាខែក្រោយថ្ងៃគ្នាយើងអញ្ចឹងវានឹងចេញមកឲ្យយើងចាប់យូរគ្នាយើងបាទលេងយូរអញ្ចឹងណាអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងគ្នាយើងដោយសារខ្ញុំចេញប្រាប់មកគ្នាអំពី skin យូ free ថ្មីអញ្ចឹងណាសម្រាប់ខែក្រោយអញ្ចឹងណាអញ្ចឹងអរគុណច្រើនគឺយើងកុំភ្លេចជួយ follow page និងជួយ like ផងដែរគ្នាយើងបាទអរគុណច្រើន។